โอเคสุดสัปดาห์นี้ต่อคืนนี้สมศักดิ์คุ้มจิตไม่หมกกันชนะไปสิวิดีโอไทยนี้นำพาเนี่ยต่อคืนนี้ปีรีบไลฟ์วิดีโอตะลือเฟซบุ๊กเขาบ่อยยิ่งคือไลฟ์ปีตัวสัปดาห์ให้วิดีโอมุ่นมุ่นเนี่ยต่อคืนนี้บันทุสนาริให้นาการไลฟ์วิดีโอจังปีคอมพิวเตอร์จังนาการไลฟ์วิดีโอตะลือเฟซบุ๊กเขาปีตัวสัปดาห์ยังไม่ได้จังสมตุสนาวิดีโอนี้จะบุกชมต่อคืนนี้โอเคในตอนนี้จะนำบอลยิงโจทย์การ Play Store ให้ดาวน์โหลดในกำทีมวยนำไปยกมาจากไลฟ์วิดีโอปีตัวสัปดาห์อยู่นั่งชมท่า Screen Mirroring นะยิงวีปีสกรีนดอกเลี้ยให้ Mirroring ในช่อง Google Play บอลยิงเมาส์เนี่ยมีนักเข้าในห้อง Google Play ตัวดาวน์โหลดบานให้เนี่ยคลาสจะ Install ตัวนี้ใช่นี่คือช่อง Android บอลยิงนะให้นี่คือจะไอคอนในกำทีนั้นชมท่า Screen Stream Mirroring Free นะกำทีฟรีเด้តែនៅពេលដែលយើងយកមក install នៅក្នុងទូរស័ព្ទយើងគឺវាមាន app ផ្សេងៗហើយបើសិនយើងចង់ដក app គឺយើងទិញ app មួយហ្នឹងបាទវាដក advertise ផ្សេងៗចេញណាកាលណាជាកម្មវិធី free អញ្ចឹងគឺវាមាន advertise បើតែយើងចង់ដក advertise ចេញតោះតែយើងនឹងទិញកម្មវិធីនឹងយកមកប្រើហើយការដែលយើងដំឡើងវាផាជាវាមាន core version វា version ក៏អាច update ថ្មីអញ្ចឹងទៅហើយការបង្ហាញនេះអាចជា version ចាស់អញ្ចឹងអ្នកទាំងអស់គ្នាមើលទៅ function ស្រដៀងគ្នាមួយចំនួនទៅអាចប្រើបានហើយយកទៅកំណត់ទៅតាមទូរស័ព្ទដៃរៀងៗខ្លួនទៅណាអូខេឥឡូវសូមបន្តទៀតគឺយើងចូលទៅ login Facebook account របស់យើងមកបន្តមកយើងចុចទៅក្នុងសញ្ញាចុចទៅរកកន្លែង setting វាកន្លែង setting នេះគឺខាងក្រោមនេះទេនេះគឺសញ្ញាកងចាក់ហ្នឹងយើងចុចមកហើយយើងមើលកន្លែង streaming preferences យើងចុចទៅក្នុងហ្នឹងមានការ configure ជាច្រើនដូចជា Facebook target user នេះគឺយើងសម្រាប់ login ជាមួយនឹង user account របស់យើងហើយនឹង Facebook privacy នេះគឺជាការកំណត់យើងអាច live ជា only mission ទៅដើម្បីយើងតេសសាកល្បងអូខេហើយនេះគឺជា title នៃការ live របស់យើងយើងដាក់ឈ្មោះយ៉ាងទៅហើយនេះគឺជាការពិពណ៌នាខ្លះៗទៅលើ video នៃការ live របស់យើងហ្នឹងអូខេហើយនេះគឺជា start countdown មានន័យថាយកឲ្យវារាប់ចាប់ពីប្រមាណវិនាទីទៅចាប់ដើម live អញ្ចឹងណាអូខេអញ្ចឹងនេះគឺការ configure ផ្សេងៗទៀតមួយចំនួនទៀតដែរអញ្ចឹងយើងអាចមើលឲ្យសាកល្បងខ្លួនឯងថែមផ្លាត់ទៅខ្ញុំបានបង្ហាញតែចំណុចសំខាន់ៗទេតោះមកយើងចុចទៅលើសញ្ញាបៃតងនៃការ play នេះឯងចុចលើនឹងមកវានឹងទៅរកកន្លែងដែលមានវីដេអូទូរស័ព្ទដៃយើងណាអូខេនេះគឺជាវីដេអូនៅក្នុងទូរស័ព្ទយើងអញ្ចឹងយើងអាចសាកចុច play វានៅក្នុងនឹងចុច play ទូរស័ព្ទយើងទៅអូខេវាពងតែដំណើរការនៅក្នុងទូរស័ព្ទហើយបន្តិចទៀតយើងនឹងសាកចូលទៅមើលក្នុង Facebook របស់យើងថាតើក្នុង Facebook account យើងមាន live ដូចបែបនឹងអត់ណាដូចខ្ញុំបញ្ជាក់ឡើងវិញអញ្ចឹងថាការកំណត់មិញនេះវាអាស្រ័យទៅតាម version របស់app មួយនឹងដែរអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាដោនឡូតនៅ app ដែលគេ update បច្ចុប្បន្នហើយសូមមើលការកំណត់បរិហផែគ្នាដែរទេនេះគឺយើងចូលមក Facebook account ដើម្បីឆែកមើលកន្លែង live មិញប៉ុន្តែការ live មិញគឺជា only me ទេនេះណាគឺឃើញតែយើងទេអត់មានឃើញទូលំទូលាយទេតែសាច់យើងសាក់ល្បងអញ្ចឹងវាកំពុងតែ live ហើយវាអាចយឺតអាចលឿនដល់សារតាម internet ដែរណាអូខេនេះអ្នកទាំងអស់គ្នាឃើញហើយកំពុងតែ live ហើយអញ្ចឹងបើសិនបើយើងចង់បញ្ឈប់នៃការ line ហ្នឹងយើងងាយស្រួលទេចុចតែកន្លែង lock របស់ screen ទូរស័ព្ទយើងអា lock button ហ្នឹងគឺមានថាវា automatic បញ្ចប់វីដេអូនៃការ line របស់យើងដែរអញ្ចឹងចង់បញ្ចប់នៃការ line ហ្នឹងគឺយើងចុចទៅលើ button មួយនៃការ lock screen របស់យើងនោះគឺវាបញ្ចប់ការ line ដែរអញ្ចឹងនេះគឺជាការបង្ហាញខ្លះៗពីការ line ពីទូរស័ព្ទដៃមកចូល Facebook account ហ្នឹងណាអញ្ចឹងសូមទស្សនាការបង្ហាញបន្តិចទៀតសិនទៅអូខេអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការទស្សនានៅវីដេអូនេះសង្ឃឹមថាវាអាចជួយអ្នកទាំងអស់គ្នាធ្វើការ live ពីទូរស័ព្ទដៃទៅកាន់ Facebook account របស់លោកអ្នកបានហើយបើមានចំណុចខុសឆ្គងណាមួយក្នុងការបង្ហាញក៏សូមអភ័យទោសមានចងល់ផ្សេងៗក៏អាច comment ខាងក្រោមដែរហើយបើពេញចិត្តវីដេអូនេះសូមកុំភ្លេចជួយ like ជួយ subscribe ផងសង្ឃឹមជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនសម្រាប់ការទស្សនាជម្រាបលាទាំងអស់គ្នា bye bye